យើងធ្វើស្អីពួកឯងក៏មករវល់ជាមួយយើងបើពួកឯងចង់មានជីវិតរស់នៅក្នុងភូមិនេះនាងជាអ្នកសម្លាប់ស្រីម្នាក់នោះមែនទេនាងនិយាយពីអីនាងសម្លាប់យើងខ្មោចនាងកញ្ញាក៏ស្រាប់តែចូលសន្ធិដ្ឋក្នុងខ្លួននាងអារិមដោយសម្ដៅមកចាប់នាងអាប់នោះតែម្ដងនាងឯងលែងយើងឥឡូវនេះទៅនាងសម្លាប់យើងនាងក៏មិនបានរស់ទៀតដែរកញ្ញាកុំធ្វើអញ្ចឹងចេញពីក្នុងខ្លួនអារឹមទៅអារឹមអាចនឹងឈឺចាប់ដោយសារតែនាងណាខ្ញុំត្រូវទៅទូទាត់ជាមួយនាងវិញមិត្តភ័ក្ដិប្រុសស្រី3នាក់ធ្វើដំណើរពីទីក្រុងមកដល់ទីរួមខេត្តនេះជាផ្ទះរបស់លោកតាខ្ញុំតោះចូលទៅក្នុងទៅលោកតាកំពុងតែចាំពួកយើងហើយផ្ទះតាឯងធំដាច់គេដំងក្នុងភូមិនេះមិនគួរណាយើងរំលងមិនមកនោះទេកាលពីឯងប្រមូលលើកមុននោះផ្ទះនេះធំប៉ិតមែនតាតាឯងគាត់រស់នៅជាមួយអ្នកណាខ្លះគាត់រស់នៅគ្នា3នាក់ដែរតាតោះចូលទៅក្នុងនិយាយហើយអ្នកទាំង3ក៏បានចូលទៅខាងក្នុងតែម្ដងតាខ្ញុំមកហើយអើចៅតាមកលេងតាហើយអីចៅសំឡាញ់មកមកចៅមកអង្គុយសិនមកចៅឯងនេះមកក៏ស្ងាត់ទៅក៏ស្ងាត់តានេះផ្អើលតាមឯងដែរហើយមកពីខ្ញុំមិនចង់រំខានឲ្យលោកតានាំអ្នកណាទៅទទួលពួកខ្ញុំនឹងណានេះជាមិត្តភក្តិរបស់ខ្ញុំទាំងពីរនេះអារឹមនេះគឺក្រៃជំរាបសួរលោកតាជំរាបសួរតាអឺល្អល្អចៅទាំង3មកពីហត់ហើយចាំតាឲ្យគេរៀបចំបន្ទប់ឲ្យសម្រាកណាអើអាម៉ែអើយរៀបចំបន្ទប់ឲ្យចៅយើងផងមើលបាញ់ទឹកអប់ពេញក្អូបអីដាក់ក្នុងបន្ទប់ឲ្យមានក្លិនក្អូបប្រហើរផងលឺទេបាទតាចាំខ្ញុំទៅរៀបចំភ្លាមចៅប្រុសតាលើសង្ហាញាក់សាច់ត្មងតាចេះតែសរសើរខ្ញុំពេកហើយតានិយាយនេះគឺជាការពិតតើមើលអូនអើយឃើញចៅតាសង្ហាអញ្ចឹងដែលគិតអីផ្ដេសផ្ដាសជាមួយខ្លះទេចៅតាខ្ញុំអត់ដែរទៅគិតផ្ដេសផ្ដាសជាមួយគេនឹងទេលេបអត់ចូលទេណាតាមនុស្សនេះស្អាតតែរូបរាងទេប៉ុន្តែកំចាត់ផេះជោគតែមែនទេហើយជួនកាលក្រៅពីដេកអត់ដោះថ្មីងូតទឹកទេទៅសាលាតែម្ដងហើយស៊ីអីហើយណាដេកនៅកន្លែងស៊ីនឹងតែម្ដងណាអត់ចេះក្រែងចិត្តគេឬក៏ខ្មាស់គេនោះទេចាំមើលធ្វើចរិតស្អីអញ្ចឹងចៅនេះតាមិត្តភក្តិខ្ញុំចេះតែបោកឲ្យតាយល់តែខ្ញុំអាក្រក់ទេធៀបពិតខ្ញុំអត់អញ្ចឹងទេតាអញក៏ហក់តាបានតែមិត្តភក្តិនេះក៏ហក់អត់បានទេវើយយ៉ាប់តែម្ដងហើយវើយសង្ហាតែរូបអញ្ចឹងចៅប៉ែនឹងតែបែបនឹងឲ្យលោកតាគេនេះចៃលុយក៏ធំដែរមិនស្អីជាត្បិតត្បៀតទេអញតែមានតាជាអ្នកមានមែនទេការឹមមកកចេះតែហែកយើងអញ្ចឹងត្រូវឥឡូវហើយអោះអោះមិនអីទេចៅប្រុសតែមួយចរិតអង្កើតអញ្ចឹងក៏មិនអីដែរតើតាថាលេងតើចៅតោះទៅបន្ទប់ទៅគេរៀបចំរួចហើយមើលទៅអ្នកទាំង3ក៏បានទៅតាមបន្ទប់រៀងខ្លួននៅក្នុងបន្ទប់នាងអារិនបន្ទប់នេះដោយប្រហាក់ប្រហែលខ្ញុំដូចធ្លាប់មកតាំងតាពីពេលណានោះមកអញ្ចឹងនាងពេលនោះផងដែរក៏មាននារីម្នាក់ដែរចូលមកសួស្ដីខ្ញុំឈ្មោះអារិមបងស្រីឈ្មោះអីដែរខ្ញុំឈ្មោះច័ន្ទប៉ះសិនបើត្រូវការអ្វីអាចហៅខ្ញុំបានខ្ញុំរីករាយនឹងធ្វើជូនឯងអត់អីទេខ្ញុំអាចពឹងពាក់លើខ្លួនឯងបានមិនបាច់លំបាកដល់បងច្រើនពេកនោះទេ
បើចង់ចេញទៅក្រៅប្រាប់ខ្ញុំឬអាម៉ែនបានចាអរគុណអញ្ចឹងខ្ញុំទៅវិញសិនហើយនាងច័ន្ទក៏បានចាកចេញទៅនាពេលរសៀលនៅក្នុងបរិវេណផ្ទះអាក្រៃអញមកដល់ទីនេះរវល់ជាមួយទូរស័ព្ទធ្វើអីហេតុអីក៏មិនរវល់ជាមួយនឹងធម្មជាតិខ្លះវិញនៅទីនេះខ្យល់បរិសុទ្ធហើយពោពេញទៅដោយព្រៃឈើបៃតងខៀវស្ងាត់ទៀតសង្សារយើងខឹងអាណាចេញលុយលួងវិញនិយាយស្អីអញ្ចឹងហ៎ចុះហេតុអីក៏មិនប្របល់សង្សារឯងមកដែរតើបើប្របល់មកដែរចុះបានអ្នកណាមកជួយញ៉ាយកមុំកមុំក្នុងភូមិនេះជាមួយឯងចរិតអន់តែម្ដងហើយមានសង្សារចង់ញ៉ាយអ្នកផ្សេងទៀតអីឯងនេះធម្មជាតិរបស់យើងទេពេលឃ្លាតឆ្ងាយរកអីផ្សេងមកជំនួសអញ្ចឹងសិនហើយកុំបោកប្រាស់ចិត្តមនុស្សស្រីអីប្រយ័ត្នថ្ងៃណាមួយគេប្រឡាយឯងដោយដៃគេផ្ទាល់កុំថាគេកាច់ឆ្នាស់យកទៅចិត្តឯងយើងដឹងពីរបៀបដោះហើយយើងចេះចង់យើងក៏អាចស្រាយវិញបានដែរអើហ្នឹងហើយយើងជូនពរឯងទៅចុះកុំឲ្យថ្ងៃណាមួយដេកហត់ទឹកបបោលើក្រែពេតឲ្យសោះណាវាដូចជាមិនចេះកាន់ជើងឯងសោះវិញអាកំជិលដូចឯងនេះទៅគ្មានសង្សារព្រោះតែយើងខ្ជិលនឹងយកនឹងហើយទៅអត់ជាពាក់ជាប់ដៃជាប់ជើងជាមួយនារាដែលហៅដោយសេរីទៀតអឺអឺតាមដួងចិត្តឯងទៅចុះអញ្ចឹងហ៎ខណៈពេលនោះផងដែរនាងអារិមក៏បានដែរចូលមកនេះពេលនេះជូនជើងទៅរកហូបអីនឹងមើលគេក្នុងភូមិផងមើលកុំរវល់តែប្រកែកគ្នាផនន់ជូនម៉ែឯងទៅម៉ែពជាហើយបច្ចិតផងលលាទៅមុនខ្សែជីវិតទៅឯងកុំហៅយើងអញ្ចឹងណាតោះផាណាន់យើងទៅតែពីរអ្នកក៏បានដែរអើទៅក៏បានដែរយើងទៅហើយណាអញនៅផ្ទះចុះអឺទៅចុះនិយាយចប់ហើយអ្នកទាំងពីរក៏បានចាកចេញទៅដាច់ធ្វើដំណើរដោយកង់ជិះទៅផ្សារទិញនំចំណីនៅក្នុងផ្សារអូអ្នកណាគេនឹងលោកអើយអោះក្មួយផាណាន់តើក្មួយឯងមកលេងតាអីក្មួយបានមីងខ្ញុំមកលេងតាខ្ញុំជាមួយមិត្តភ័ក្តិខ្ញុំមិញលក់ដាច់អត់មិញអឺណែមកជួយហូបនំបចុកមិញមកក្មួយចាំមិញដាក់ឲ្យពេញចានគុំតែម្ដងដឹងតែរសជាតិឆ្ងាញ់ញាក់សាច់ធើកធើកហើយណាក្មួយអញ្ចឹងដាក់នំបចុកឲ្យខ្ញុំពីរចានមកមិញអារឹមហូបតែឯហ្នឹងហូបតែឲ្យគាត់ដាក់មកមីអូនសង្សារក្មួយឯងមែនមិនសង្សារទេមិញមិត្តភ័ក្តិខ្ញុំតាយកគ្នាឆក់ខ្សែភ្លើងងាប់មិនខានទេសំគ្នាដែរតើມັນគួរណាអត់យកគ្នាសោះខ្ញុំម្ចាស់សម័យខ្លួនមើលហើយគឺមិនសំទេខ្ញុំជាទេពធីតាហើយគេជាកូនឆ្មាមិននឹងសំទេត្រង់ក្អេងក្អាងសម្បើមម្ល៉េះវ៉ៃមីងដាក់ឲ្យលឿនមកអឺបានចឹងចាំមីងដាក់ឲ្យចាំតែហូបទៅខណៈពេលនេះផងដែរមិត្តភ័ក្តិនីផានានក៏បានមកឬផានានតាឯងមកយូរហើយណាស់វ៉ៃខ្ញុំទៅមកដល់តាហើយឯងរៀបការរួចហើយមែនទេការរួចយូរហើយក៏ចិត្តលែងដូចគ្នាដែរមិនក៏អញ្ចឹងនោះរស់នៅមិនចោះសម្រងគ្នាគឺមានតែបែកគ្នាហ្នឹងហើយនៅជាមួយគ្នាមិនសុខក៏មិនបាច់ចាំទ្រាំដែរអឺយើងយល់ហើយអញ្ចឹងហោះណេះនេះនំបចុកណាក្មួយក្មួយចេះអរគុណហើយមិញបើអញ្ចឹងយើងទៅខាងនោះហើយណាអឺទៅចុះមិនមែនមិនចង់ចោះសម្រងគ្នាទេប៉ុន្តែពីរអ្នកហ្នឹងគឺចិត្តឆៅដូចគ្នាវាត្រូវតែបែកគ្នាអញ្ចឹងហើយជីវិតគូបើមិនមាននរណាព្រមធ្វើចាញ់ធ្វើខ្សោយទេច្បាស់ជាបែកបាក់គ្នាអញ្ចឹងតែម្ដងជីវិតគឺដូចអត់សប្បាយដូចនៅម្នាក់ឯងទេឆ្លោះតែជាមួយខ្លួនឯងអឺកាន់អញ្ចឹងគឺត្រូវហើយក្មួយ
ឆាប់ហូបទៅនឹងបានទៅមើលថ្ងៃលិចនៃដងស្ទឹងផងអើអើអើចឹងនឹងហូបឲ្យលឿននេះច្រឹងត្រឡប់មកដល់ផ្ទះវិញក៏ស្រាប់តែឃើញប្រពន្ធចង់កទៅហើយកញ្ញាអូនកញ្ញាមិនក៏អូនឯងធ្វើអញ្ចឹងកញ្ញាមិនក៏ទៅចោលបងអញ្ចឹងអ្នកភូមិអើយជួយប្រពន្ធខ្ញុំផងកញ្ញាបើកភ្នែកវិញមកអូនមានរឿងស្អីទៀតហើយហោះកញ្ញាកូនមិនក៏កូនឯងធ្វើដល់ថ្នាក់នឹងកូនអើយកូនមកដែរសងកូនយើងវិញមកសងនាងឲ្យយើងវិញមកកញ្ញាកញ្ញាប្រពន្ធសំឡាញ់ដឹងខ្លួនវិញមកអូននៅតាមដងស្ទឹងព្រះអាទិត្យអស្ដង្កត់បែបហ្នឹងស្អាតមែនតាអេឯងធ្វើស្អីបួងសួងឲ្យឈប់ក្រោកពីដេកមិនងូតទឹកដោះថ្មិញទៀតមែនទេខ្ញុំសូមបួងសួងសូមឲ្យលោកតាខ្ញុំនៅឲ្យបានយូរយូររហូតដល់ខ្ញុំចាស់កោងខ្នងដូចគ្នាមនុស្សនៅលើផែនដីនេះមិនមែនមានជីវិតអមតៈនោះទេត្រូវដឹងផងទៅមានកើតមានស្លាប់យើងដឹងតែយើងចង់បួងសួងអញ្ចឹងហើយយ៉ាងម៉េចគ្មានម៉េចទេធ្វើអីធ្វើទៅជាសិទ្ធិនៃការគិតរបស់ឯងកុំឲ្យតែអគតិចង់លត់ទឹកទៅបានហើយជីវិតអនាគតយើងនៅវែងឆ្ងាយយើងមិនទៅភ្លើទៅលត់ទឹកសម្រាប់ខ្លួនទាំងដែលគ្មានរឿងអីសោះអញ្ចឹងទៅខណៈពេលនេះផងដែរក៏មានមនុស្សដើរមកគ្រូបងច័ន្ទប្រងតាណាហ្នឹងបងថារកទៅផ្ទះខាងកើតនោះបន្តិចហើយឯងមកអង្គុយនៅមាត់ស្ទឹងនឹងរកអីទៅតែមានមនុស្សលងទឹកស្លាប់នៅទីនេះប្រហែលថ្ងៃមុនទេខ្ញុំមិនដឹងផងតោះអរិមយើងទៅផ្ទះវិញបងច័ន្ទពួកខ្ញុំទៅសិនហើយអញ្ចឹងអ្នកទាំងពីរក៏បានរហ័សចាក់ចេញទៅតលតែគម្រាមអញ្ចឹងទៅប្រញាប់ចូលផ្ទះវិញក្មេងៗនេះវើយនេះពេលជប់ឡើងនេះក្រៃងូតទឹកនៅក្រោមផ្ទះខណៈនោះគេក៏បានឃើញភ្លើងចម្លែកហោះចេញទៅឯនីភ្លើងអាប់មែនទេនឹងហោះទៅឆ្ងាយម៉េះអាក្រៃងូតទឹកហើយនៅហៅស្លន់អញ្ចឹងរកស្អីយើងកំពុងទៅភ័យផងភ័យស្អីឯងឡើងទៅលើផ្ទះបានហើយក្នុងភូមិយើងទើបតែមានអ្នកស្លាប់គេមិនចង់ឲ្យងូតទឹកពេលយប់អញ្ចឹងយូរពេកទេនរណាគេស្លាប់វិញប្រពន្ធមិត្តភក្តិយើងនាងចង់កសម្លាប់ខ្លួនបាត់ទៅហើយតោះតោះអញ្ចឹងឡើងទៅលើផ្ទះវិញក៏បានដែរអ្នកទាំងពីរក៏បានឡើងទៅលើផ្ទះវិញតែម្ដងនៅក្នុងផ្ទះកៅកៅកំសៅដើរចេញពេលយប់ប្រលប់ផ្ដេសផ្ដាសពិសេសពេលដែលមានមនុស្សទៅស្លាប់ក្នុងភូមិអញ្ចឹងទៀតនេះវាមិនល្អទេខ្ញុំមិនហ៊ានដាស់ចេញទេខ្ញុំខ្លាចខ្មោចសឹងអីហើយនឹងមិនក៏កញ្ញាគិតខ្លីសម្រាប់ខ្លួនអញ្ចឹងណោះបើគ្រាន់តែរកដំណោះស្រាយមកផ្សះផ្សាគ្នាវិញក៏មិនមែនជារឿងដែលអាម៉ាស់ដែរប្តីប្រពន្ធនឹងគ្នាតើនាងគិតខ្លីពេកហើយកុំនិយាយចឹងអីរឿងខ្លះយើងជាអ្នកដតីយើងមិនអាចដឹងទេថាចម្រុងចម្រាស់នៅក្នុងចិត្តគេធំយ៉ាងណាក្តៅដូចភ្លើងប៉ុណ្ណានោះមានតែអ្នកជួបនោះទេតើទទួលដឹងលើពីរឿងនោះចូលបន្ទប់ដេកបិទទ្វារបិទបង្អួចផងក្មេងបានពួកគេក៏បំបែកផ្លូវគ្នាទៅបន្ទប់រៀងខ្លួនអើយមានរឿងទៀតតរតែបាននេះថ្ងៃបន្ទប់នៅក្នុងពិធីបន់សពសូមចូលរួមសោកស្ដាយផងចំពោះរឿងនេះមីងអាច្រឹងអើមិនគួរណាកូនខ្ញុំគិតខ្លីយ៉ាងនេះទេអើយកូនអើយកូនមកវិញមកកូនម្ដាយកាត់ចិត្តទៅម៉ាយ៉ាងណាក៏នាងមិនអាចរស់ឡើងវិញបានដែរ
កូនម្ដាយកូនដាច់ចិត្តពេកហើយនាពេលជប់ឡើងនាងអារិមឈរនៅមាត់បង្អួតក៏ស្រាប់តែសម្លឹងឃើញនារីម្នាក់ដើរនៅខាងក្រោមបងច័ន្ទមែនណាថាហើយនាងក៏ចុះមកក្រោមតាមរហូតមកដល់មុខផ្ទះបងច័ន្ទបងច័ន្ទបាត់តណាលឿនចឹងនេះស្របពេលជាមួយគ្នានោះផងដែរនាងក៏បានឃើញមនុស្សចង្កនៅលើដើមឈើក្បែរនេះហើយមានមនុស្សចង្កសម្រាប់ខ្លួនជួយផងអ្នកដែលចង្កនោះក៏ស្រាប់តែបើកភ្នែកក្រឡោតសម្លឹងមើលមកនាងហើយជួយផងនារីដែលចង្កនោះក៏បានសម្រុតខ្លួនចុះពីលើដើមឈើដោយខ្សែចង្កជាប់នឹងកវិញអន្លាញអូសដេញតែម្ដងកុំធ្វើបាបខ្ញុំអីខ្ញុំមិនដែលស្គាល់នាងឡើយជួយខ្ញុំផងយើងមិនបានចង់មកធ្វើបាបនាងទេយើងរងនៅរឿងអយុត្តិធម៌ខ្ញុំមិនបានចង់កសម្លាប់ខ្លួនទេខ្ញុំសុំទៅវិញហើយណាហើយនាងអារិមបំរុងរត់ចូលទៅវិញតែខណៈនោះនាងកញ្ញាក៏តាក់កនាងអារិមនឹងខ្សែតែម្ដងលែងខ្ញុំលែងយើងចង់ជួបនាងម្នាក់នោះនាងម្នាក់ណាខ្ញុំមិនស្គាល់ទេលែងខ្ញុំព្រាមទៅផានាន់ជួយខ្ញុំផងផានាន់កុំហៅអ្នកណាផ្សេងឲ្យសោះបើនាងមិនចង់ស្លាប់ដាច់ខ្យល់ខ្ញុំស្លាប់ឥឡូវហើយនាងកញ្ញាដកខ្សែចេញពីកនាងអារិមចេញពីខ្ញុំទៅនីផានាន់ក៏ស្រាប់តែចេញពីក្នុងផ្ទះមកកញ្ញាកុំធ្វើអីមិត្តខ្ញុំនាងអត់ដឹងរឿងអីទេមិត្តខ្ញុំគេទៅតែមកលេងនៅទីនេះតែប៉ុណ្ណោះឯងទាំងពីរពួកឯងខណៈនោះតាក៏ដើរមកនាងកញ្ញាក៏ប្រាក់ខ្លួនបាត់ទៅតែម្ដងក្មេងៗមិនក៏មកមុខផ្ទះនឹងអញ្ចឹងយកហើយតាហាមិនស្ដាប់ស្រោះអារឹមត្រូវខ្មោចឡងលោកតាតោះតោះយកមីអូនចូលក្នុងផ្ទះមកនាថ្ងៃបន្ទាប់ក្នុងតូបលក់ភេសជ្ជៈផ្លែឈើស្រស់មិនក៏មុខអត់ស្រស់សោះអញ្ចឹងអារឹមហើយស្រស់ក្បាលអញកើតដែរបើឈឺក៏សឹងប្រកាច់ទៅហើយយប់ពេលឯងនេះឆ្នាស់អញ្ចឹងទៅនៅម្នាក់ឯងជាងផ្ទះជ្រោះថ្មិញទាំងជួឥឡូវហើយបើនៅតែនិយាយបបាច់អញ្ចឹងទៀតឈប់ប្រកែកគ្នាទៅយប់មិញគេនិយាយអីខ្លះអារឹមខ្ញុំភ្លេចអស់ហើយខណៈពេលនោះផងដែរនីជ្រឹងក៏បានដើរចូលមកអ្នកទាំងអស់គ្នានៅទីនេះសោះហើយចង់ឲ្យណែនាំទៅណាដែរអត់អត់អីទេពួកយើងចង់អង្គុយផឹកអីនៅទីនេះអញ្ចឹងយើងទៅវិញសិនហើយអឺទៅចុះយើងចង់ទៅផ្ទះនាងយប់មិញនេះមិនក៏ចង់ទៅឯងមិនខ្លាចទេអីហើយយើងថាលេងតាឯងចេះខត់អញ្ចឹងល្អហើយនាពេលជប់ឡើងនីក្រៃក៏ស្រាប់តែឃើញភ្លើងហោះទៀតភ្លើងអាប់ច្បាស់ណាស់វាមិនដែលជាភ្លើងរបស់ថាហោះនោះទេខណៈនោះនីផានាន់និងនាងអារិមក៏បានមកដល់តែម្ដងអញល្អស្អីហ្នឹងយើងឃើញអាប់ហោះកាត់តាមនេះមិញយើងក៏ចង់ដឹងដែរថាអាប់មានប៉ិតដែរឬក៏អត់អញចង់ទៅតាមមែនអឺនឹងហើយយើងមិនដែលចេះចៅនោះទេអ្នកទាំង3ក៏បានដើរតាមរកភ្លើងដែលបានហោះនោះលោកបានមកដល់ខ្ទមមួយក៏ឃើញពន្លឺចេញពីក្នុងខ្ទមនោះនេះតែដឹងភ្លឹងភ្លឹបផ្លែតប្រហែលតែយើងដូចជាព្រឺឆ្អឹងខ្នងកុ
ំសាកដូចអាចអញ្ចឹងត្រូវឥឡូវហើយគ្មានស្អីផងនឹងនេះពេលនោះនាងកញ្ញាក៏បានចេញមកស្អីនឹងជាខ្មោចនឹងហើយពូឯងគួរតែទៅក្នុងព្រៃជាងនេះបន្តិចទៅឃើញនាងជាខ្មោចអាចដឹងច្រើនឆាប់នាំពួកយើងទៅដើរទៅក្នុងព្រៃត្រង់រហូតហើយចូលទៅក្នុងល្អាងតែពេលចូលទៅកុំឲ្យមាននរណាម្នាក់រត់ចោលគ្នាពេលទៅមិនទាន់ដល់ប្រយ័ត្នស្លាប់និយាយហើយនាងកញ្ញាក៏បានបាត់ខ្លួនតែម្ដងអ្នកទាំងបីក៏បានដើរចូលទៅក្នុងព្រៃដែលមានសម្លេងគួរឲ្យខ្លាចទាំងសម្រែកក្មេងយំនិងសម្លេងសើចឡើងនេះហើយឆាប់ចូលទៅអញ្ចឹងយើងស្រាវឆ្អឹងខ្នងដល់ហើយអ្ហ៎កុំខ្លាចមើលពួកយើងមិនអាចទៅវិញដោយខ្វះអ្នកណាម្នាក់បានទេអ្នកទាំងបីចូលទៅខាងក្នុងល្អាងក៏ស្រាប់តែឃើញអាបកំពុងតែខំស៊ីចំណីអបមានពិតមែនតើយើងមនុស្សស្មានទេនាងជាអ្នកមកពីណាហេតុអីក៏មកនៅទីនេះអញ្ចឹងហឺនាងជាអាបមានកម្មហើយនៅសាងកម្មទៀតយើងធ្វើស្អីពួកឯងក៏មករវល់ជាមួយយើងបើពួកឯងចង់មានជីវិតរស់នៅក្នុងភូមិនេះនាងជាអ្នកសម្លាប់ស្រីម្នាក់នោះមែនទេនាងនិយាយពីអីនាងសម្លាប់យើងខ្មោចនាងកញ្ញាក៏ស្រាប់តែចូលសន្ធិដ្ឋក្នុងខ្លួននាងអារិមដោយសម្ដៅមកចាប់នាងអាប់នោះតែម្ដងនាងឯងលែងយើងឥឡូវនេះទៅនាងសម្លាប់យើងនាងក៏មិនបានរស់ទៀតដែរកញ្ញាកុំធ្វើអញ្ចឹងចេញពីក្នុងខ្លួនអារិមទៅអារិមអាចនឹងឈឺចាប់ដោយសារតែនាងណាខ្ញុំត្រូវទៅទូទាត់ជាមួយនាងវិញកាលពីប៉ុន្មានថ្ងៃមុននេះនាងស្រស់បានចូលមករកនាងកញ្ញាដល់ផ្ទះនាងស្រស់ឯងមករកអីដល់ក្នុងផ្ទះខ្ញុំអញ្ចឹងយើងមិនចង់ឲ្យឯងរស់នៅលើផែនដីនេះទៀតទេនិយាយឈួតអីមិនបាច់រស់ទេនាងយើងស្អប់ឯងដល់ឆ្អឹងពេលនេះវាដល់ពេលដែលឯងត្រូវចូលរណ្ដៅហើយយើងមិនដែលមានគំនុំជាមួយឯងទេមានតាំងតែពីជាតិមុនមកម្ល៉េះជាតិមុនយើងធ្វើអីឯងមិនបានយើងនឹងធ្វើជាតិនេះយើងសងសឹកឯងបានហើយនិយាយហើយនាងក៏បានយកខ្សែរឹតកនាងកញ្ញារហូតតតែស្លាប់ហើយក៏បានរៀបចំដូចជាការចងកសម្លាប់ខ្លួនឯងនាពេលបច្ចុប្បន្នកញ្ញាចាញ់ពីខ្លួនអារឹមសិនទៅនាងមិនដឹងអ្វីទេបើអារឹមមានបញ្ហាអីអ្នកណាទទួលខុសត្រូវខណៈនោះផងដែរតាកុយក៏បានដើរមកដល់កញ្ញាចាញ់ពីខ្លួនមិនអូនទៅឯងសងសឹកឯងក៏នឹងមានកម្មពៀដូចគ្នាបើឯងប្រលែងចោលឯងនឹងបានប្រចាំជាតិជាមនុស្សថ្មីដែលមានក្តីសុខជាងជាតិនេះកុំសងសឹកព្រោះកំហឹងនេះអីការខឹងមួយពេលធ្វើឲ្យឯងរងកម្មគ្រប់គ្រប់ជាតិលើការសម្លាប់មនុស្សដូច្នេះណានាងកញ្ញាក៏បានចេញពីក្នុងខ្លួននាងអារិមតែម្ដងខ្ញុំសូមផ្ដាំទៅប្រាប់ប្តីខ្ញុំផងបើមានជាតិមុខយើងជួបគ្នាម្ដងទៀតតើជូនពរឯងឲ្យទៅមានសេចក្តីសុខក្នុងជាតិជាតិណាដែលឯងទៅកើតចាយើងអហោសិកម្មតែយើងមិនអាចដកកម្មពីឯងបានដែរឯងអ្នកធ្វើឯងត្រូវតែទទួលនាងកញ្ញាក៏បានរសាត់ចេញទៅខ្ញុំនឹងទៅមិននៅទៀតទេនាងក៏បានចាក់ចេញទៅតោះនាំមីអូនទៅផ្ទះយើងវិញមិត្តភក្តិនាងក៏បាននាំនាងត្រឡប់ទៅផ្ទះវិញតែម្ដងថ្ងៃបន្ទាប់នៅមុខផ្ទះអ្នកទាំងបីក៏ត្រូវឡើងឡានត្រឡប់ទៅទីក្រុងវិញខ្ញុំលាសិនហើយលោកតាអឺ
ជួបគ្នាម្ដងទៀតពេលក្រោយណាចៅចៅបាទតាខ្ញុំលេសិនឲ្យលោកតាអ្នកទាំង3ក៏បានឡើងឡានរួចក៏បានចាស់ចេញទៅធ្វើដំណើរប្រកបដោយសុវត្ថិភាពណាចៅចៅនៅទីក្រុងផ្ទះនីផាណាន់ដេកផ្ទះយើងមកយប់សិនក៏បានដែរចាំស្អែកយើងជូនទៅវិញអឺដេកនឹងមែនហើយពលឡានសឹងតែក្អួតទៅហើយអារឹមយ៉ាងម៉េចទៅហើយវិញយ៉ាងជិះក្បាត់តិចតិចមិនតន់បាត់ទេយប់មិញកាត់អីបានជិះខ្ញុំមិនចាំអញ្ចឹងខណៈនោះក៏ស្រាប់តែមានអ្នកផ្សេងនៅក្នុងផ្ទះនេះដូចគ្នាខ្មោចឆៅពុទ្ធោលោតដូចអង្កែបឆ្កួតតុក្កតាយើងតាហើយតុក្កតាក្បាលអីអីខ្មោចឆៅមែនតាហើយយើងទៅមុនហើយទៅដែរហើយខ្មោចឆៅមែនអ្នកទាំង3ក៏បានរត់ចែកជើងគ្នាតែម្ដងចេញពីក្នុងផ្ទះ